ទូទៅស្ថានភាពនៃការឆ្លងរាលដាលកូវីដ-19មានការថមថយខ្លះក៏ប៉ុន្តែយើងនៅតែបន្តរកឃើញករណីឆ្លងថ្មីនៅក្នុងអំឡុងពេលនេះបើទោះបីជាស្ថានភាពនៃការឆ្លងរាលដាលកូវីដ-19មានការថមថយខ្លះក៏ប៉ុន្តែយើងនៅតែបន្តរកឃើញករណីឆ្លងថ្មីនៅក្នុងនោះដែរមន្ទីរពេទ្យបងអាយរាជធានីភ្នំពេញក្រុងនឹងដាក់ដំណើរការនៅអគារព្យាបាលជំងឺកូវីដ-19ប្រភេទធ្ងន់ ដោយក្នុងនោះគឺមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញនេះក្រុងដាក់ដំណើរការអគារសម្រាប់ព្យាបាលអ្នកជំងឺកូវីដ-19កម្រិតមធ្យមនិងកម្រិតធ្ងន់នាពេលខាងមុខនេះគឺបើតាមការបញ្ជាក់របស់លោកវិជ្ជបណ្ឌិតណេតសុវិរៈនាយកមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញថ្លែងប្រាប់ BTV នៅព្រឹកថ្ងៃទី26ខែតុលាឆ្នាំ2021នេះលោកវិជ្ជបណ្ឌិតបានបន្តថាបច្ចុប្បន្នមន្ទីរពេទ្យកំពុងដំណើរការជួសជុលពង្រីកឲ្យមានកន្លែងសម្រាប់អ្
container និង ពង្រីក អគារស៊ី សម្រាប់ ព្យាបាល អ្នក ជំងឺ COVID-19 កម្រិត មធ្យម និង កម្រិត ធ្ងន់ ដោយ មាន ការ ជួសជុល កាល ពី ដើម ខែ កក្កដា មក ម្លេះ អគារ នឹង ទី ទៀត នឹង ដាក់ ដំណើរ ការ ព្យាបាល ជំងឺ COVID កម្រិត ធ្ងន់ បាទ បាទ នឹង ឲ្យ ព្រឹក មិញ ខាង ថ្នាក់ ដឹក នាំ ក្រសួង គាត់ អញ្ជើញ ចុះ មក មើល ទី តាំង វិនិច្ឆ័យ ឡើង វិញ ដែរ អញ្ចឹង ណា បាទ បាទ លោក គ្រូ បាទ នឹង ឲ្យ យើង កំពុង តែ រៀប ចំ ឥឡូវ នឹង ដាក់ container ដាក់ កន្លែង ស្នាក់ នៅ របស់ ពេទ្យ នឹង រៀប ចំ flow អី ចោល សម្រាប់ ជំងឺ ចូល បែប អី បែប យើង រៀប ហើយ ហើយ ធនធាន មនុស្ស ក៏ យើង មាន ហើយ ដែរ ឥឡូវ នេះ យើង នៅ ចាំ តែ ដាក់ សម្ភារៈ ឧបករណ៍ បរិការ ពេទ្យ អសត អី ចូល stock ចូល អី មក ហើយ រៀប ចំ ប្រព័ន្ធ oxygen ប្រព័ន្ធ អី ឲ្យ ហើយ មក យើង អាច ទទួល ជំងឺ បាន ដែរ លោក វិជ្ជា បណ្ឌិត នេត សុវិរៈ បាន បញ្ជាក់ ទៀត ថា អគារ C សម្រាប់ ទទួល ព្យាបាល ជំងឺ COVID-19 កម្រិត មធ្យម និង កម្រិត ធ្ងន់ នេះ ដាក់ គ្រែ បាន ចំនួន 50 ក្នុង នោះ 25 គ្រែ សម្រាប់ សង្គ្រោះ បន្ទាន់ និង 15 គ្រែ សម្រាប់ ធ្វើ ការ វះកាត់ សម្រាល កូន អ្នក ដែល ផ្ទុក COVID-19 និង 10 គ្រែ ទៀត សម្រាប់ វះកាត់ ទូទៅ គឺ មន្ទីរ ពេទ្យ យើង ទទួល អ្នក ផ្ទុក COVID-19 កម្រិត មធ្យម និង កម្រិត ធ្ងន់ ប៉ុណ្ណោះ ហើយ យើង មាន ក្រុម ការ ងារ គ្រូ ពេទ្យ សម្រាប់ ព្យាបាល អ្នក ជំងឺ COVID-19 ចំនួន 80 នាក់ និង អ្នក បម្រើ សេវា ផ្សេងៗ ប្រមាណ ជាង 10 នាក់ ទៀត ដោយឡែក អ្នក ជំងឺ COVID-19 ស្រាល យើង មាន មណ្ឌល ថែទាំ ព្យាបាល ជំងឺ COVID-19 ផ្សេងៗ សម្រាប់ ទទួល ព្យាបាល ជូន ពួក គាត់ សូម រំលឹក ផង ដែរ ថា ក្នុង មូល ដ្ឋាន រាជធានី ភ្នំពេញ មាន ទី តាំង មណ្ឌល ថែទាំ ព្យាបាល ជំងឺ COVID-19 និង មណ្ឌល ធ្វើ ចតាលេខ ចំនួន 11 ទី តាំង សរុប អ្នក ទទួល ផ្ទុក COVID-19 និង អ្នក ធ្វើ ចតាលេខ មក ទទួល សេវា គឺ ក្រសួង សុខាភិបាល ក៏ បាន ចេញ នៅ សេចក្តី សម្រេច កំណត់ នីតិវិធី ប្រតិបត្តិ ស្តង់ដារ ធ្វើ ចតាលេខ របស់ អ្នក ដំណើរ មក ពី បរទេស ដែល បាន ចាក់ វ៉ាក់សាំង COVID-19 ពេញ លេញ និង មាន វិសាលភាព អនុវត្ត នៅ ទូ ទាំង ប្រទេស ហើយ បយង លើ លិខិត លេខ 456 ស ខល របស់ ក្រសួង សុខាភិបាល ចុះ ថ្ងៃ ទី 20 ខែ តុលា ឆ្នាំ 2021 ជូន ដំណឹង អំពី ការ កែ ប្រែ លក្ខខណ្ឌ ធ្វើ ដំណើរ និង ការ ធ្វើ ចតាលេខ សម្រាប់ អ្នក ដំណើរ ចូល មក កាន់ ប្រទេស កម្ពុជា តាម គ្រប់ ច្រក ចូល ដែល ទទួល បាន ការ ចាក់ វ៉ាក់សាំង COVID-19 ដូស មូល ដ្ឋាន ពេញ លេញ គឺ មន្ត្រី រាជ ការ និង មន្ត្រី បរទេស 3 ថ្ងៃ អ្នក វិនិយោគ និង អ្នក ជំនាញ 3 ថ្ងៃ ពលរដ្ឋ ខ្មែរ និង បរទេស 7 ថ្ងៃ និង អ្នក មិនទាន់ ចាក់ វ៉ាក់សាំង COVID-19 ឬក៏ មិនទាន់ គ្រប់ដូសគឺត្រូវធ្វើ ចតាលេខ ឲ្យបាន ពេញ លេញ គឺ 14 ថ្ងៃ